ហ្នឹងវាយើងទៅសួនសត្វសមុទ្រនៅនេះគេធ្វើចិត្តសមុទ្រឥឡូវមនុស្សច្រើនដល់កហើយបើថាម៉ាក់ទៅដល់របស់គ្នាហេយ៉ាមែន Spider-Man ដែរបងណាចង់ជិះកង់ជាអីនៅនេះSay hi. Hi. Okay. នៅនេះពីមុនមានស្ពានមួយតែឥឡូវគេវាយស្ពានចោលមើលឲ្យស្លាស់សោះវានេះមើលដាវ So it makes me feel weird. The way going to aquarium. ហើយជាផ្លូវដើរទៅ aquarium. ទៅមើលសត្វសមុទ្រអានេះគេមានលក់ accessory គ្រឿងដាក់ផ្ទះឲ្យស្អាតស្អាតឥឡូវនេះយើងមកដល់ Clown Sphere Sierra Aquarium ហើយមានទឹកជ្រោះនៅមុខហើយសមុទ្រមានកន្ទក់អានមែនតើនៅនេះមើលហើយសៀរ៉ូវិលវិញបច្ចុប្បន្នទៀតយើងទៅមើលសត្វនៅក្នុងសមុទ្រក្លងទ្វារនេះជាវីដេអូនៅខាងក្នុងអូតម្លៃមើលហើយទៅយាតម្លៃមាន34យាតម្លៃណាចង់មកនឹងមើលទៅមកហើយទៅអានទៅនេះតំបៀលទេចូលចិត្តឲ្យមើលត្រីអាយ Here's tea I don't know ទៅអាទឹកនេះឲ្យដូចនៅក្នុងសមុទ្រចឹងវាមានអាឡោកមានអីមកក្រាំងក្រាំងមកហើយទៅអពែទឹកទឹកកឡងអញ្ចឹងវាបង្កើត I think assuming probably oxygen មកមានបពុះពូនោះមាន oxygen អាងទឹកហើយនៅក្នុងអាងមួយនេះគេយើងអាចលូកដៃចាប់បានវាមានអាកាយសមុទ្រនៅក្នុងហ្នឹងមើលទៅបើថាយើងចង់ចាប់បានចង់ឡើងទៅចាប់កាយសមុទ្រទៅទឹកហ្នឹងគឺត្រជាក់ដូចតកអញ្ចឹងបាទត្រជាក់មែនតើវាបង្កើតស្គុំមកសៀរ៉ូអ្វារីមដូចគេបងបកដែរបងទៀតបាទពេលលោកដៃចាប់វាមើល
Look. Grab the grab onto your hand. The jab tay yeung mong. Mat phone con da ko. My recommendation my thought rupay phop lap pe. For the phop lap pe ban phone con na. Ko la ni ve thom na. Ni a ni jellyfish. Jellyfish nung mời hai tới. Má cái mình đang ta hai cái đấy. Chân mau chân nè, mau sập chân này con này, mau mở tay. Mời hai tới. Aquarium. Mình chân mình tên. Này microscope.Microscope យើងមើលជីវៈចម្រុះនៅក្នុងសមុទ្រទីកន្លែងពីងគេយកមកពិសោធន៍ពេលនេះនៅ stuck នៅកន្លែងថយរបស់ C សត្វសមុទ្រហើយហើយបាទងាយហើយឲ្យតែតែក្មេងជិតលេងនេះគេធ្វើ bill អាងទឹកសបនិមិត្តសម្រាប់ក្មេងឲ្យដាក់ត្រីហើយហើយនេះយើងទៅបន្តទៀតបាទមើលក្នុងកញ្ចក់ម្ដងបាទហើយទៅបាទមកឃើញនេះពួកនេះពួកពុកពេក Sorry ចាំណាស់ត្រីសមុទ្រចូលមកថែមមើលត្រីហើយI want to see the... Where are you going to?
Anh ăn mấy cái anh cơ? I'm. Alright, oily fish. You full? The pot go, not bong. Come and buy. Come, let's have a fish up. We're gonna tell you. Look up here, guys. Grandma, look over here. Oh, my God. Ôi, mới thấy cái thơ đạn nó lơ. Ceiling. That's why they call it under. Đã cho mở ra. Ông này hai cái bia đôi ở dome. Đẹp mai mơ thấy nó thổng tập phay phay spa nha ông ta mơ trai bye bye con mỗi miếng con tiên thầy ông ta là làm thật slide chờ đó. Underground water. But I need to build it. So you get a song to chop the off band, how you get song like get tight in the ground, you don't see mong to my back of the clip. But not the cold man been drowned in. Oh, what's up, man? What's up, man? Đi đấy, wow. Đây là anh ta lơ. Lơ micro sầm bám đó thằng say đi. Để chạm mở sân. Limbs have turned into flippers and their front flippers help them kind of right. Mà sầm bám nó nó. ឥឡូវយើងចេញមកក្រៅមើលអាគេហៅថាឆ្មាសមុទ្រនៅអង់គ្លេសគេហៅថា fur shield ដឹងជាសំឡងអីទេមើលទឹកនៅខាងនេះរាក់អស់ហើយបាទទឹកនៅនេះលំចាស់តិចទឹកគេខាំងទឹកមកIn just a few weeks they could lose their fur and have grown in a new fur coat.កបាល់គឺជាកបាល់ដំណើរកំសាន្តគេមកចតនៅក្រោមរបស់បានមើលនៅក្រោមនេះដែរនៅខាងក្រៅយើងមើលចប់ហើយឥឡូវយើងឡើងមកលើថែមទៀតមានជន់នៅខាងនេះទៀតមកដល់ខាងនេះក៏បានដែរនឹងនៅជុំវិញនឹងដែរអូណែ first seal ទៀតហើយSeal, man, shield, yeah, shield, and then the bank up here, seal. Shmaa, some more get out. Oh, I mean, you're on the back, my boy. Change glasses and say hello, E. Bathroom time is done. Allow young lang to learn them. Thom, I mean, I thom gone bao, I mean, I'm on to it, boy.
គេអត់សូវមានធ្វើអីដល់ពេលគេបានលុយពីអាចូលហ្នឹងទៅគេបរិយថែមអូណែដល់កណាត់ណែឡើងមកលើមកមើលទេសភាពលើខាងទៀតមកខ្យល់មកទំលន់សមុទ្រមកអូនបាទសាន់ទ្រីគេហៅអ៊ីហ្គោdung thiệt bút thiệt bút đừng đừng cho tao một cái line tiếp đây cho tao một cái line tiếp hai anh đăng cái line sấy tiếp ạ mày hai mày phải ត្រៃទៀតហើយចាប់មាត់ជីបជីបមកដល់នេះហើយដឹងអីគេទេកន្លែងនេះទៅប្រៃទៅធំមែនតើហ่าไฟไฟ go ទៅហើយមកហើយទៅឡើងមកដល់យើងមកដល់ exit ហើយបាទអស់សំណងហើយអេមិនគិតថាមានតែឆ្លាមអត់ឃើញឃើញតែឆ្លាមយើងមកអស់សំណងហើយហើយយើងទៅក្រៅទៅមកយើងចូល store យ៉ាអានេះយើងទៅក្រៅអស់ហើយឡើងគេមកគេមកគេមកស្អីគេមកយើង clean អាហ្នឹងហើយមកហើយទៅអានធម្មតាយឺតអូលូនទៅវិញណាយើងទៅបាត់ហើយលូនទៅវិញបាត់មានខ្សែមានអីឥឡូវហ្នឹងយើងចេញមកក្រៅហើយយើងទៅជីកទូកបន្តទៀតអូខេបាយ